ូរទស្សន៍រដ្ឋអ៊ីរ៉ង់នៅថ្ងៃពុធទី2ខែតុលានេះបានរាយការណ៍ថាអ៊ីរ៉ង់បានបាញ់មីស៊ីល200គ្រាប់ដាក់អ៊ីស្រាអែលក្នុងនោះរួមមានទាំងមីស៊ីលល្បឿនលឿនជាងសម្លេងជាលើកដំបូងខណៈអ៊ីស្រាអែលគម្រាមថានឹងសងសឹកវិញនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ទូរទស្សន៍រដ្ឋអ៊ីរ៉ង់បានឲ្យដឹងទៀតថាកងកម្លាំងឆ្មាំបដិវត្តអ៊ីរ៉ង់បានបាញ់មីស៊ីលដោយកំណត់គោលដៅមូលដ្ឋានយោធាចំនួន3របស់អ៊ីស្រាអែលនៅជុំវិញទីក្រុងតេអាវីវនិងមូលដ្ឋានយោធាមួយចំនួនទៀតកងកម្លាំងឆ្មាំបដិវត្តអ៊ីរ៉ង់កាលពីថ្ងៃអង្គារក៏បានដឹងផងដែរថា 90% នៃមីស៊ីលទាំងនោះបានវាយប្រហារចំគោលដៅប៉ុន្តែយោធាអ៊ីស្រាអែលអះអាងថាអ៊ីរ៉ង់បាញ់មីស៊ីល180គ្រាប់ហើយក្នុងនោះមានភាគច្រើនត្រូវបានបាញ់ស្ទាក់បំផ្លាញអ៊ីស្រាអែលមិនបានរាយការណ៍លម្អិតពីទំហំនៃការខូចខាតឬជន់រងគ្រោះនោះទេនៅលើទឹកដីរបស់ខ្លួនទេខណៈនៅក្នុងតំបន់ West Bank មានបារម្ភម្នាក់បានស្លាប់ដោយសារបំណែកមីស៊ីលធ្លាក់ចំក៏បញ្ជាក់ថានៅបន្ទាប់ពីរងការវាយប្រហារបាញ់ស្រោចដោយមីស៊ីលពីអ៊ីរ៉ង់នាយករដ្ឋមន្ត្រីអ៊ីស្រាអែលលោកបែនជាមីណេតានយេហ៊ូបានប្រមានថាអ៊ីស្រាអែលនឹងឲ្យអ៊ីរ៉ង់សងមកវិញទាំងដើមទាំងកាសម្រាប់ការវាយប្រហារកាលពីថ្ងៃអង្គារកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀកកម្ពុជា